ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនាព្រឹកថ្ងៃទី8ខែកក្កដាឆ្នាំ2024នេះបានបន្តចុះផ្សព្វផ្សាយស្ដីអំពីការអនុវត្តរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាពតាមរបបភាគទានដោយស្ម័គ្រចិត្តសម្រាប់អ្នកក្នុងបន្ទុកសមាជិកបសសជាមន្ត្រីសាធារណៈនិងកម្មវិធីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅសាលាខេត្តស្វាយរៀងដែលមានការចូលរួមពីថ្នាក់ដឹកនាំមន្ត្រីរាជការនៃរដ្ឋបាលខេត្តស្វាយរៀងសមាជិកក្រុមប្រឹក្សាក្រុងស្រុកឃុំសង្កាត់និងអាជ្ញាធរពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់សរុប326នាក់នាឱកាសនោះអាដាមហ៊ូតស៊ីនីតរដ្ឋលេខាធិការតំណាងដល់ខ្ពង់ខ្ពស់របស់អាដាមហេងសួររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមានប្រសាសន៍ថាក្នុងក្របខ័ណ្ឌនៃការដាក់ឲ្យអនុវត្តយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសអនុវត្តជាផ្លូវការនៅកម្មវិធីរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាពតាមរបបភាគទានដោយស្ម័គ្រចិត្តនិងកម្មវិធីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសសម្រាប់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យដែលជាការងារអាទិភាពសំខាន់ចំនួន2ក្នុងចំណោមការងារអាទិភាពចំនួន6នៃកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលក្នុងគោលបំណងលើកកម្ពស់សុខុមាលភាពប្រជាជនបង្កើនឱកាសទទួលបានការបណ្ដុះបណ្ដាលជំនាញនិងជាយុទ្ធសាស្ត្រគន្លឹះក្នុងការកាត់បន្ថយភាពក្រីក្រជូនប្រជាជនបាទកម្មវិធីនេះចាត់ទុកថាជាកម្មវិធីជាតិសំខាន់ខ្ញុំប្រាប់ពាក្យថាកម្មវិធីជាតិដោយសារតែកម្មវិធីនេះទាំងពីរនេះបដូចផ្ដើមដោយសម្ដេចអគ្គមហាសេនាបតីព្រះរាជាជួហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីបច្ចុប្បន្នលោកជាប្រធានប្រសិទ្ធិលោកបានផ្ដួចផ្ដើមកម្មវិធីនេះឡើងតែទៀតខ្ញុំនឹងជម្រាបជូនហើយកម្មវិធីនេះប្រកាសឲ្យប្រើប្រាស់ជាផ្លូវការនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីដំបូងកាលពីថ្ងៃទី24ខែសីហាឆ្នាំ2023ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចមហាវរអធិបតីបានប្រកាសឲ្យអនុវត្តកម្មវិធី2នេះហើយកម្មវិធី2នេះក៏មានដាក់បញ្ចូលទៅក្នុងកម្មវិធីនយោបាយអាណត្តិទី7ដែរយើងហៅថាយុទ្ធសាស្ត្របញ្ញកោនដំណាក់កាលទី1នេះក្នុងចំណោមវិស័យយុទ្ធសាស្ត្រអតិភិបទាំង6ហ្នឹងមាន2ហ្នឹងជាវិស័យដែលសំខាន់ដែលគិតទៅដល់អំពីសុខុមាលភាពក៏ដូចជាបង្កើនចំណេះដឹងផ្ទាល់ជូនដល់ប្រជាពលរដ្ឋដើម្បីសម្រាប់ឲ្យបានភាពជោគជ័យសម្រាប់ការងារអតិភិបទាំង2នេះអាដាមរដ្ឋលេខាធិការបានស្នើថ្នាក់ដឹកនាំទទួលបន្ទុករដ្ឋបាលខេត្តអាជ្ញាធរគ្រប់លំដាប់ថ្នាក់ដៃគូអភិវឌ្ឍសមាគមមន្ទីរជុំវិញខេត្តនិងគ្រប់ភាគីពាក់ព័ន្ធជាពិសេសក្រុមប្រឹក្សាស្មៀននិងមេប៉ុស្តិ៍រដ្ឋបាលនគរបាលឃុំសង្កាត់ចូលរួមសហការក្នុងការផ្សព្វផ្សាយអំពីសារៈសំខាន់នៃកម្មវិធីនេះទៅកាន់ប្រជាពលរដ្ឋទាំងអស់ដើម្បីទទួលបានការគាំទ្រនិងទទួលអត្ថប្រយោជន៍ឲ្យបានជាអតិបរមាពីកម្មវិធីទាំងពីរនេះ Today ISP get connected